ដែលលោកជាច័ន្ទបារិបោជួបសំណេះសំណាលជាមួយសមាជិកបកដើម្បីយល់ដឹងបន្ថែមពីសភាពការទូទៅនឹងការងារគណៈបកក្នុងមូលដ្ឋានអੈដាមជាច័ន្ទបារិបោអនុប្រធានក្រុមការងារត្រកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាប្រធានក្រុមការងារជុំមូលដ្ឋានស្រុកករលាំងខេត្តសៀមរាបនិងលោកចំទៀវប្រធានក្រុមការងារ បានអញ្ជើញជួបសម្ដែងសម្ដាជាមួយសមាជិកសមាជិកាគណៈកម្មាធិការប៉ស្រុកគណៈអចិន្ត្រៃយ៍ប៉ស្រុកសមាជិកសមាជិកាក្រុមការងារយុវជនប៉ស្រុកនិងប្រធានយុវជនគុំទាំង10ក្នុងស្រុកព្រមទាំងបាននាំយកឧបករណ៍បំពងសម្លេងជាច្រាំងគ្រឿងដែលចំណាយថវិកាអស់ជាង3000ដុល្លារនិងថវិកាចំនួន500ដុល្លារផ្សេងទៀតប្រកោតជូននៅស្នាក់ការគណៈប៉ស្រុករលាំងសម្រាប់បម្រើការងារនៅទីនោះ ក្នុងករណីឥដាមជាច័ន្ទបររបូបានពន្យល់នឹងណែនាំពីចិត្តណ្ឋាទុច្ចរិតរបស់គណៈបកនយោបាយផ្សេងក្នុងនៃផ្ដោរំលំរាជដ្ឋាភិបាលស្របច្បាប់ដោយការបោះឆ្នោតគ្រប់គ្រងពីប្រជាជនជាច្រើនអាណត្តិដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាហើយពួកគេតែងចិញ្ចឹមចិត្តចង់ដើរញុះញង់ប្រជាប្រតនឹងចាប់ប្រកាន់ថាការបោះឆ្នោតបន្តត្រូវមិនយុត្តិធម៌ជាដើមដើម្បីដំដែងប្រជាប្រជាភាពនិងពីប្រជាជននៅតាមមូលដ្ឋាន អីដាមថាគណៈបកប្រជាជនកម្ពុជាមានរចនាសម្ព័ន្ធគ្រប់គ្រងនិងដឹកនាំច្បាស់លាស់តាំងពីថ្នាក់មូលដ្ឋានរហូតដល់មជ្ឈមហើយគ្រឹះដ៏រឹងមាំរបស់គណៈបកនេះហើយ គឺនៅក្នុងមូលដ្ឋានហេតុនេះកតាជោគជ័យសម្រាប់ការបោះឆ្នោតក្នុងពេលខាងមុខនៅບັນດាអាណត្តិក្រោយៗទៀតគឺពឹងលើបងប្អូនសមាជិកសមាជិកាក្នុងក្រុមការងារយុវជននៅតាមមូលដ្ឋានដែលជាខុសនឹងចាំបាច់ត្រូវយល់ឲ្យបានច្បាស់អំពីច្បាប់នៃទេវវិធីសម្រាប់បម្រើអាការបោះឆ្នោតនិងផែនការរួមចំពោះទៅការបោះឆ្នោតជ្រើសរើសក្រុមរក្សាគុំសង្កាត់អាណត្តិទី5ឆ្នាំ2020